យាយគ្រប់គ្នាមានកូនដែរនិងអាចតាធំប៉ុន្តែមិនចោះទៅពេលនោះទេយើងតែងតែមានផែនការដើម្បីអនាគតប៉ុន្តែយើងត្រូវតែរស់ក្នុងពេលបច្ចុប្បន្នទៅមុនការជោគជ័យគឺជាការទទួលបាននៅអ្វីដែលយើងចង់បានប៉ុន្តែសេចក្តីសុខគឺជាការផ្ដោតតម្លៃនៅអ្វីដែលយើងកំពុងមានហើយយើងពេញចិត្តបំផុតនៅក្នុងខ្លួនរបស់យើងតើបងប្អូនធ្លាប់ដឹងអំពីចំណុចទាំងអស់នេះនៅក្នុងដំណើរជីវិតរបស់បងប្អូនដែរទេហើយដំណើរជីវិតរបស់បងប្អូនក្នុងគោលដៅនៃដំណើរជីវិតតើបងប្អូនចង់កំណត់ទៅលើអ្វីដែលបងប្អូនចង់បានសេចក្តីសុខពិតរបស់មនុស្សគឺជាការឲ្យតម្លៃទៅលើអ្វីដែលយើងកំពុងតែមានហើយយើងពេញចិត្តបំផុតនៅក្នុងខ្លួនហើយទីនេះបងប្អូនត្រូវដឹងថាអ្វីដែលជារបស់ឬក៏វត្ថុដែលមានតម្លៃរបស់បងប្អូនដែលមាននៅក្នុងដៃហើយបងប្អូនបានផ្ដល់តម្លៃឲ្យវាប៉ុណ្ណាយើងមិនមានអ្វីទៅបង្អួតគេនោះទេប៉ុន្តែបងប្អូនត្រូវដឹងថាអ្វីដែលបងប្អូនត្រូវមានគឺភាពរីកចម្រើនយើងមិនចាំបាច់ទៅបង្អួតគេក៏បានដែរប៉ុន្តែបងប្អូនត្រូវតែធ្វើឲ្យជីវិតរបស់បងប្អូនមានភាពរីកចម្រើនបងប្អូនត្រូវតែធ្វើឲ្យអ្វីដែលបងប្អូនមិនដែលធ្លាប់មានគឺបងប្អូនមានហើយទីនេះបងប្អូនត្រូវតែដឹងថាដំណើរជីវិតវាមានលក្ខណៈបែបណាវាមានដំណាក់កាលបែបណាដំណាក់កាលនៅក្នុងដំណើរជីវិតរបស់យើងវាមានរយៈពេលយូរអង្វែងមុនគេបំផុតនោះគឺដំណាក់កាលនៃការចាប់ផ្ដើមនៃការមានស្ថិរភាពនៅក្នុងដំណើរជីវិតរបស់យើងនៅក្នុងដំណាក់កាលនេះមនុស្សម្នាក់ៗបានចាយពេលវេលាយូរច្រើនបំផុតដើម្បីស្វែងរកនៅអ្វីដែលជាដំណាក់កាលដែលធ្វើឲ្យជីវិតមានស្ថិរភាពរាប់តាំងពីជំរករាប់តាំងពីរបស់របរប្រើប្រាស់រាប់តាំងពីការងាររាប់តាំងពីចំនួនដែលបងប្អូនកំពុងតែមាននៅក្នុងដៃហើយនេះការចម្លែករបស់ខ្ញុំនៅថ្ងៃនេះដើម្បីជាការជួយជំរុញនិងការលើកទឹកចិត្តទៅកាន់បងប្អូនស្របពេលដែលបងប្អូនកំពុងតែព្យាយាមពុះពៀរនៅធ្វើកិច្ចការមួយចំនួនទៅកាន់កោដៅដើម្បីភាពជោគជ័យរបស់ជីវិតបងប្អូនបងប្អូនត្រូវតែចេះចាប់ផ្ដើមមានភាពសប្បាយចិត្តនៅក្នុងដំណើរកិច្ចការនោះផងដែរគឺតាមរយៈការឲ្យតម្លៃនៅអ្វីដែលបងប្អូនកំពុងមានហើយបងប្អូនពេញចិត្តនៅក្នុងខ្លួនរបស់បងប្អូនមិនថាជារបស់របរប្រើប្រាស់មិនថាជាទំនាក់ទំនងឬក៏មិនថាជាជំនាញអ្វីមួយនោះទេបងប្អូនត្រូវតែចេះធ្វើឲ្យជំនាញឬក៏អ្វីទាំងនោះមានគុណតម្លៃហើយគប់សំជាមួយនឹងដំណើរជីវិតរបស់បងប្អូនដើម្បីឲ្យបងប្អូនមានភាពសប្បាយចិត្តដែលជាកត្តាជំរុញឲ្យបងប្អូនមានការតាំងចិត្តបន្ថែមនៅក្នុងដំណើរជីវិតឆ្ពោះទៅកាន់គោលដៅដែលបងប្អូនចង់បានហើយទីនេះបងប្អូនត្រូវដឹងថាតើអ្វីដែលធ្វើឲ្យបងប្អូនសប្បាយចិត្តនៅក្នុងពេលនេះវាគឺជារបស់របរប្រើប្រាស់វាគឺជាទំនាក់ទំនងនៅក្នុងសង្គមវាគឺជាឋានៈទូនាទីឬក៏វាតកតងតរងទ្រព្យសម្បត្តិផ្សេងៗឬក៏ក្នុងដំណើរកិច្ចការណាមួយដែលបងប្អូនចង់បានបងប្អូនត្រូវតែរៀបចំគោលដៅណាមួយច្បាស់លាស់នៅចំណុចខាងលើឬក៏លើពីនេះហើយបងប្អូនត្រូវតែមានរបៀបនៃការចាត់ចែងពេលវេលាហើយនឹងដំណើរកិច្ចការទាំងអស់នោះដោយដាក់ចូលទៅក្នុងសកម្មភាពដែលបងប្អូនទៅចង់បានទើបអ្វីដែលបងប្អូនគិតអ្វីដែលបងប្អូនប្រាថ្នានឹងការរំពឹងទៅរបស់បងប្អូនវាមានលទ្ធផលឲ្យបងប្អូនអាចវាស់វែងនិងទទួលបានល្អជាទីគាប់ប្រសើរដែលបងប្អូនចង់បាន